បាទសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តទាំងអស់ដែលនិយមតាមដានទស្សនារកកផ្សាយរបស់ខេមខាមរហ8ទាំងអស់ជាទីគោរពរាប់អានវិលមកជួបគ្នាសាជាថ្មីបងប្អូននៅក្នុងវីដេអូនេះណែនាំនៅប៉ាសេរ៉ូបងប្អូនប៉ាសេរ៉ូឆ្នាំ93បងប្អូនឡាននៅប្រើប្រាស់បានស្អាតគ្រាន់បើឡាននៅខាងខេតតាកែវបងប្អូនណាឡាននៅខាងខេតតាកែវឡានប្រើមកសុទ្ធតែចង្កូតស្ដាំបងប្អូនឡាននេះចង្កូតស្ដាំទេតែមានពុនមានផ្លាកលេខអីត្រឹមត្រូវណាបងប្អូនណាបងពុនបងអីគឺបានមកចាប់អត់មានរឿងក្លានខុសច្បាប់អីទេឡាននៅប្រើបានណាសំណុំកង់អីគឺថានៅដូចបងប្អូនសម្រាប់បងប្អូនយកទៅប្រើប្រាស់តាមផ្នែកចំការអីហ្នឹងណាបងប្អូនដល់ថ្ងៃតាមចំការទាំងអីគឺប្រើប្រាស់ដល់តែមកស្រួលហើយឡាននេះណាអញ្ចឹងបងប្អូនតែចង់បានអាចទៅអ្នកទំនងតាមលេខទូរស័ព្ទបានលេខទូរស័ព្ទបែបរបស់ម្ចាស់ឡានបានដាក់នៅក្នុងចំណងជើងនៃវីដេអូនឹងដែរហើយបងប្អូនអាច call សាកសួរព័ត៌មានបន្ថែមអីចឹងធ្វើតម្លៃគឺកាត់35បងប្អូនណា3500តម្លៃនឹងយកចរចាគ្នាបានបងប្អូនចង់បានអាចទំនាក់ទំនងបានបាទអញ្ចឹងអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនានៅក្នុងវីដេអូនេះជាចុងក្រោយសូមបងប្អូនជួយ like នឹងវីដេអូផងសម្រាប់អ្នកដែលមិនទាន់បាន subscribe ទេសូមជួយ subscribe នៅ channel ដើម្បីទទួលបាននៅវីដេអូថ្មីៗទៅតាមឡានលក់ប្រចាំថ្ងៃបាទអរគុណច្រើនជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ